មជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាបានរៀបចំពិធីផ្ទេរប្រគល់ជំនួយសម្ភារៈបច្ចេកទេសបោសសម្អាតមីនដែលជាជំនួយរបស់រាជរដ្ឋាភិបាលជប៉ុននិងសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅសារមន្ទីរសន្តិភាពសកម្មភាពកម្ចាត់មីនស៊ីម៉ាតាមរបាយការណ៍របស់អាដាមហេងរតនាប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាបានរៀបការជូនអង្គពិធីឲ្យបានជ្រាបថាពិធីផ្ទេរប្រគល់ជំនួយសម្ភារៈបច្ចេកទេសបោសសម្អាតមីនដែលជាអំណោយដ៏សប្បុរសធម៌និងថ្លៃថ្លារបស់ប្រជាជននិងរដ្ឋាភិបាលជប៉ុនផ្ដល់ជូនរាជរដ្ឋាភិបាលកម្ពុជាសម្រាប់ការគ្រប់គ្រងកិច្ចសកម្មភាពការសម្អាតមីនរបស់មជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាជាដំណាក់កាលទី7ដែលមានទឹកប្រាក់សរុបប្រមាណ11,000,000អាមេរិករួមមានគ្រឿងចក្រកំទេចមីនធុនធ្ងន់9គ្រឿងរថយន្តគ្រប់ប្រភេទ88គ្រឿងម៉ាស៊ីនរាវមីនចំនួន788គ្រឿងអាវពាក់ការពារសុវត្ថិភាព450អាវព្រមទាំងគ្រឿងបន្លាស់ជាច្រើនមុខមួយចំនួនធំទៀតអាដាមហេងរតនាបានបញ្ជាក់ថានៅក្នុងរយៈពេល25ឆ្នាំកន្លងមកនេះរាជរដ្ឋាភិបាលតាមរយៈស្នាដៃរបស់ស៊ីម៉ាកងយុទ្ធពលខេមរៈភូមិន្ទនិងអង្គការដោះមីនអន្តរជាតិទាំងឡាយកម្ពុជាបានបោសសម្អាតលើផ្ទៃដីប្រមាណជា1400គីឡូម៉ែត្រក្រឡារុករកឃើញកំទេចចោលគ្រាប់មីននិងយុទ្ធភណ្ឌមិនទាន់ផ្ទុះជិត4លានគ្រាប់ក្នុងនោះស៊ីម៉ាបោសសម្អាតផ្ទៃដីប្រមាណ858គីឡូម៉ែត្រក្រឡារកឃើញនិងកំទេចចោលគ្រាប់មីនយុទ្ធភណ្ឌមិនទាន់ផ្ទុះគ្រប់ប្រភេទជិត3លានគ្រាប់ផងដែរតាមការវិតម្លៃរបស់អាជ្ញាធរមីននិងប្រតិបត្តិការទាំងអស់បានឲ្យដឹងថាកម្ពុជានៅសល់ផ្ទៃដីមីនប្រមាណជា2000គីឡូម៉ែត្រក្រឡាទៀតទើបបោសសម្អាតមីនអស់ទាំងស្រុងនៅក្នុងពិធីនេះអាដាមហូរីណូឈីហេដេហេសាឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពជប៉ុនប្រចាំនៅកម្ពុជាបានមានប្រសាសន៍គូបញ្ជាក់ថារដ្ឋាភិបាលជប៉ុនទទួលស្គាល់ការបោះសម្អាតមីនពិតជាមានសារៈសំខាន់ក្នុងការថែរក្សាសុវត្ថិភាពជូនដល់ប្រជាជននិងកសិករដែលកំពុងតែរស់នៅនិងធ្វើការងារនៅជុំវិញចំការមីនព្រមទាំងវាយតម្លៃថាការរីកចម្រើនសេដ្ឋកិច្ចអាចដំណើរការទៅបានលុះត្រាតែមានការអភិវឌ្ឍនៅជនបទផងដែរចាប់តាំងពីឆ្នាំ1998រដ្ឋាភិបាលជប៉ុនបានគ្រប់គ្រងយ៉ាងសកម្មក្នុងសកម្មភាពកម្ចាត់មីនកម្ពុជាជាមួយនឹងការផ្តល់ជំនួយរបស់រដ្ឋាភិបាលជប៉ុនជូនរាជរដ្ឋាភិបាលកម្ពុជានៅពេលនេះស៊ីម៉ាកំពុងស៊ីម៉ាជប៉ុនកំពុងតែជំរុញសកម្មភាពបោះសម្អាតមីនយ៉ាងសកម្មនៅខេត្តបាត់ដំបងនិងបានត្រៀមផ្ទេរបច្ចេកទេសទៅកាន់បណ្ដាប្រទេសកំពុងអភិវឌ្ឍមួយចំនួនដែលមានហានិភ័យស្រដៀងគ្នានឹងនេះផង